បាតុសនកិច្ចជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីផ្សាយព័ត៌មានថ្មីពីកុសជបនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2024គឺជាថ្ងៃដំបូងនៃការខោសនាបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលនីតិកាលទី5ឆ្នាំ2024ការខោសនាបោះឆ្នោតនេះមានទិសដៅអោយគណៈបកនយោបាយនិងបអ្នកជនចូលរួមបោះឆ្នោតធ្វើការផ្សព្វផ្សាយកម្មវិធីនយោបាយជូនអ្នកបោះឆ្នោតក្នុងមណ្ឌលនៃភូមិភាគនីមួយៗ ការឃោសនាបោះឆ្នោតនេះមានរយៈពេល14ថ្ងៃគឺត្រូវចាប់ផ្ដើមពីថ្ងៃទី10ដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2024ហើយគ្រប់សកម្មភាពឃោសនាបោះឆ្នោតទាំងអស់ត្រូវបញ្ចប់ក្នុងរយៈពេល24ម៉ោងមុនថ្ងៃបោះឆ្នោត សកម្មភាពឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយត្រូវចាប់ផ្តើមពីម៉ោង6ព្រឹកដល់ម៉ោង10យប់និងត្រូវឈប់សម្រាកនៅចន្លោះពីម៉ោង10យប់ដល់ម៉ោង6ព្រឹកសកម្មភាពឃោសនាបោះឆ្នោតដោយឧបករណ៍បំពងសំលេងត្រូវហាមឃាត់ជាទូទៅចាប់ពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង2រសៀលការឃោសនាបោះឆ្នោតគឺជាសកម្មភាពមួយចំនួនដែលត្រូវធ្វើជាសាធារណៈដើម្បីបញ្ចុះបញ្ចូលអ្នកបោះឆ្នោតឲ្យបោះឆ្នោតគាំទ្របកជនឬគណៈបកនយោបាយណាមួយ សកម្មភាពទាំងនោះមានជាអាតដូចជាការជួបប្រជុំជាសាធារណៈរបស់គណៈបកនយោបាយឬបាយកជនការរៀបចំក្បួនជុសហយិត្រាឬក្បួនដំណើរដោយក្រមថ្មើរជើងឬដោយយានជំនិះគ្រប់ប្រភេទនៅមណ្ឌលភូមិភាគនីមួយៗត្រូវកំណត់យ៉ាងច្បាស់ពីដងក្នុងអំឡុងពេលឃោសនាបោះឆ្នោតការជួបជុំឬការឃោសនាតាមផ្ទះសកម្មភាពបិទផ្សាយនៅបដាពាក្យស្លោកឬកម្មវិធីនយោបាយឬរូបភាពឃោសនា នងសកម្មភាពចែកខត្តបានគណៈបដនយោបាយជាដើមសូមជំរាបជូនថាការបោះឆ្នោតចេតាំងសមាជិកប្រសិទ្ធិនីតិការទី5ឆ្នាំ2024នឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី25ខែកុម្ភៈឆ្នាំ2024ដែលមានគណៈបដនយោបាយចំនួន4ចូលរួមប្រគួតប្រជែងរួមមានគណៈបពរជាជនកម្ពុជាគណៈបឆន្ទៈខ្មែរគណៈហ្វុនស៊ីមផិចនិងគណៈកម្លាំងជាតិបាតុសិទ្ធជនជាទីគោរព ការប្រកួតផ្សាយប៉ុនដំណឹងថ្មីពីគូជិបលនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនិងក្រុមការងារផ្សាយសូមអរគុណសូមជម្រាបលា